ច្រើនពរញាតិញោមអរគ្នាឥឡូវគឺអាត្មាមកដល់ភូមិកំណើតនៅក្នុងភូមិពោឃុំពោស្រុកត្បែងមានជ័យខេត្តព្រះវិហារញោមហើយមកដល់ភូមិកំណើតយប់មិញឥឡូវគឺដាត់ធូបឲ្យញោមប្រុសញោមស្រីអាត្មាភាពដែលគាត់ធ្វើការកិរិយាទៅយូរហើយញោមអាត្មាភាពគឺជាកូនកំព្រាហើយជាកូនជនជាតិគួយនៅតាមដាត់ធូបអត្មាមកដល់ស្រុកកំណើតភាគច្រើនគឺអាត្មាចូលមរតធូបប្រាប់ញោមប្រុសញោមស្រីនឹកលឹកគាត់នេះគឺញោមប្រុសញោមស្រីរបស់អាត្មាញោមនឹងសុំជ័យមកកើតអ្នកអូនដិតដាក់នេះចូលដាក់ចូលវិញដាក់ដាក់ធូបកាន់នេះអង្កេះធូបកាន់កាន់នេះចែកាត់នេះកាន់ជាប់នេះគឺខ្ញុំប្រុសខ្ញុំស្រីថ្មទាំងពីរខ្ញុំបងប្អូនចេះរៀបចំឯតើស្អាតនៅក្នុងវត្តពោកែមានជ័យនៅថ្ងៃទី13ខែ10 2019ខ្ញុំថាបានដល់ស្រុកកំណើត